ជំរាបសួរប្រិមិត្ត Facebook ជាទីមេត្រីថ្ងៃនេះខ្ញុំបាទស៊ុនណារ៉ូមានកិត្តិយសសូមបង្ហាញមក께ថ្មីម្ដងទៀតហើយនៅក្នុងពេលនេះបន្តពីការសម្រេចចិត្តចោះកិច្ចព្រមព្រៀងរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិជាមួយនឹងមេដឹកនាំលោកខុនសែនរបស់គណៈបកប្រជាជនកម្ពុជាមានបងប្អូនប្រជាពលរដ្ឋខ្មែរអមេរិកកាំងជាច្រើន មានការតក់ slot មានការឈឺចាប់ព័ត៌មានទូរសាពមកខ្ញុំមួយថ្ងៃមួយថ្ងៃដេកមិនលក់មាននៅទឹកសះមានលោកយីជីខ្លះលោកពិ사บายមិនបានពី3ថ្ងៃហើយហើយនៅតំបន់ឡងបិចគណៈបកសង្គមជាតិប្រជុំសមាជិកទាំងឡាយចូលប្រជុំដោយទឹកមុខក្រៀមក្រោះហើយនៅ ដំបွန်ដតៃទៀតពាជីពរដ្ឋខ្មែរមានការត្អូញត្អែរជាច្រើនព័ត៌មានមកពីប្រទេសអូស្ត្រាលីពាជីជនមានការខឹងសម្បារយ៉ាងខ្លាំងចំពោះនឹងការសម្្រាច់ចិត្តមួយដល់តក់ក្រហល់ដល់ប្រញាប់ប្រញាល់ដល់គ្មានការសួរយោបល់ដោយផ្ទុយឆ្លាស់ពីពីពេកពេចទាំងឡាយរបស់ថ្នាក់ដឹកនាំកន្លងមកដែលបានសន្យាយ៉ាងពេរោះធ្វើឲ្យពាជីពរដ្ឋខ្មែរលងជំនឿ ជាការពិតណាស់បច្ចុប្បន្ននេះក៏មានសមាជិកសមាជិការបស់គណៈបកសង្គហជាតិមួយចំនួនបានគ្រប់គ្រងចំពោះសកម្មភាពទាំង lain របស់ថ្នាក់ដឹកនាំគណៈបកសង្គហជាតិដោយយល់ថាការជួរដ្ឋសភាគឺជាការត្រឹមត្រូវមួយដើម្បីកែប្រែច្បាប់បោះឆ្នោតកែប្រែនីតិវិធីក៏ដូចជាគណៈកម្មការរៀបចំការបោះឆ្នោត ការប្រាយអំពីបញ្ជីបោះឆ្នោតនានាធ្វើយ៉ាងណាឲ្យអឺការបោះឆ្នោតលើក្រៅនេះកាន់តែល្អប្រសើរឡើងក៏ប៉ុន្តែមួយចំនួនធំគេមិនមានការຕົកចិត្តចំពោះអឺទង្វើរបស់លោកហ៊ុនសែនតរតែសោះពីព្រោះបတ်វិសោធន៍កន្លងមកហើយគឺថាលោកហ៊ុនសែនដណ្ដើមព្រៀបឈ្នះដោយគ្រប់ល្បិចកលទាំងអស់ ហើយពាក្យសัญญាទាំង lain ណាគាត់រក្សាតែពាក្យណាដែលមានចំណេញទៅដល់គាត់ទេពាក្យដែលសัญญាដែលมันចំណេញចុងក្រោយគាត់បានត្រឹមតែធ្វើប្រងើយឬក៏រົບវិធីកាច់បំផាក់ឬក៏ជាការដាក់អន្តៈមួយឲ្យមេដឹកនាំសង្គ្រោះជាតិចូលជ្រៅរួចហើយគាត់បានប្រាយតលាស់ទាំងអស់ដើម្បីធ្វើយ៉ាងណាឲ្យកៅថាបើបាល់តតដូចជាអ្នកអកជាបើណៃថា ទៅហួសពីទីហើយត្រូវទៅទៅពីណីហើយចុងក្រោយបានតែការឈឺចាប់សម្រាប់កាដឹកត្រាក់ណឹកណោមរបស់គណៈបាក់សង្គហជាតិចំពោះបញ្ហានេះខ្ញុំពមៀនយោបល់អីច្រើនទេខ្ញុំមិនចង់คลายខ្លួនទៅជាមនុស្សការពារឬក៏ប្រឆាំងចំពោះបញ្ហាក្រំថាខ្ញុំសូមលឹកទឹកចិត្តឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរនៅចំណឹកមួយថាឥឡូវនេះបើសិនជាមានមនុស្សគាត់ ចូលក្នុងសុភាដើម្បីគាត់តស៊ូក្នុងសុភាឲ្យគាត់ចូលទៅយើងកុំភ្លេចថាខ្មែរយើងនៅក្រៅសុភាមានរបលៀនណែមានមនុស្សតែ55ណែចូលសុភាតាចឹងហារបលៀនណែនេះនៅតែបន្តយុទ្ធនាការនៃការតស៊ូតាមុកទៀតមានប្អូនប្អូនយុវជនជាច្រើនបណ្ដាញយុវជនបណ្ដាញព្រះសង្ឃបណ្ដាញជំនជាតិបណ្ដាញ ក៏ជាពរដ្ឋដែលឈឺចាប់នៃការរំលោភដីធ្លីកម្មកកកសិករច្រើនណាស់សហគមន៍ប្រៃឈើសហគមន៍នេសាទអញ្ចឹងមានច្រើនណាស់ហើយចលនាទាំងអស់នោះនៅតែបន្តរក្សានៅចូលតែបន្តឈានជើងទៅមុខជានិច្ចมันអាចក្រាន់តែ55ឆ្នាំជូសភាហើយយើងឈប់ចលនារបស់យើងទេ ហើយខ្ញុំក៏សូមជម្រាបឲ្យអស់លោកតំណាងរាស្រ្តទាំងឡាយលោកមេត្តាយល់នឹងចំណុចមួយថាចូលសុភាក៏មានអ្នកគមត្រូលតែបើសិនជាមិនចូលសុភានៅក្រៅសុភាក៏មានប្រជាពលរដ្ឋខ្មែរគមត្រូលរត់ទៅច្រើនរាប់លានអ្នកអញ្ចឹងប្រសិនជាមានតំណាងរាស្រ្តខ្លះដោយឆន្ទៈមេនេសិការបស់ខ្លួនដែលអត់អត់ដំកតិស្រឡាញ់ជាតិមាតុភូមិនិងទិបជាតបតៃរបស់ខ្លួន គាត់សុកចិត្តលះបង់មិនចូលរួមសភាគាត់សុកចិត្តស្ម័គ្រចិត្តលាចេញពីសភាដើម្បីចេញមកដឹកនាំចលនាតស៊ូបន្តទៅទៀតនេះគឺជាទឹករំវន្តនធមណាស់ហើយវាជាពលរដ្ឋខ្មែរដែលនៅក្រៅសភាកំពុងតែត្រូវការមេដឹកនាំទាំងអស់នោះហើយឧទាហរណ៍ដោយលោកជំទាវមូសុខាក៏ដោយគេលោកតំណាងរាស្ត្រមួយចំនួនដែលធ្លាប់ឈឺចាក់ថ្មីថ្មីនេះត្រូវគេចាប់ដាក់ខ្នោះ ឃុំខ្លួនទាំងអស់ហ្នឹងបើគាត់មិនមានការពេញចិត្តមិនមានការຕົកចិត្តជាមួយនឹងលោកហ៊ុនសែនគាត់អាចចាក់ចិញពីសភាទុកកិអិសភាអ្នកណាចង់ចូលចូលទៅគាត់ចេញមកដឹកនាំចលនាតស៊ូតต่อទៅទៀតយើងកុំភ្លេចថាខ្មែរយើងត្រូវតែបន្តគៀបសង្កត់ឲ្យហ៊ុនសែនខ្លាំងដល់កម្រិតទៅហ៊ុនសែនមានការផ្កាយប្រែនៅអវ័យតែទោះបីតែថាកាយប្រែទូចឬធំក៏ដោយ ត្រូវទៀមទីនៃការតស៊ូនិងនៃការជំរុញខ្លាំងខ្លាណាស់អញ្ចឹងយើងត្រូវយល់បញ្ហានេះត្រង់ថាហ៊ុនសែនមិនដែរធ្វើអ្វីតាមការស្ម័គ្រចិត្តតរទេសហ៊ុនសែនមិនដែរស្ម័គ្រចិត្តលះបង់អំណាចបន្តិចបន្តួចណារបស់គាត់តរទេសមានតែកម្លាំងប្រជាពលរដ្ឋមានតែកម្លាំងគិបសង្កត់ពីមហាជនទូតទាំងប្រទេសទៅប្រជលនាក ਾਇ នទ្រងរបស់ប្រទេសយើងកាន់តែល្អប្រសើរជាងតមុក ទៅធ្វើឲ្យហ៊ុនសែនរក្សាពាក្យសន្យាទាំង lain នៃកិច្ចពំប្រៀងដែលគាត់បានចុះហត្ថលេខាជាមួយថ្នាក់ដឹកនាំសង្គមជាតិបើមិនមានការគៀបសង្កត់ពីក្រៅសុភាទេហ៊ុនសែនថ្ងៃណាមួយច្បាស់ជិះគាត់នឹងប្រែកកលាស់ដោយករណីជាមួយនឹងគណៈបកហ៊ុនសិបិកនិងត្រង់នរដមហៅរានរិតចឹងហើយបញ្ហានេះយើងអត់មានការសុភិកសពលទេ យើងនៅបន្តជំរុញនៃការតស៊ូទៀតហើយមានពេលនេះរដ្ឋធម្មងមបីភ្លឺហើយនៅសហរដ្ឋអាមេរិកពួកយើងបានជួបជុំគ្នាមនុស្សជាច្រើនដើម្បីពិភាក្សាគ្នាដើម្បីបង្កើតចលនាមួយគឺមានឈ្មោះថាចលនាកាយទ្រង់ដើម្បីលទ្ធិប្រជាធិបតេយ្យប្រឆាំងអំណាចផ្តាច់ការចលនារបស់យើងនឹងចូលរួមចំណែកជាមួយនឹងចលនារបស់បងប្អូនប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានទាំងអស់នោះដើម្បីបន្តជំរុញនៃ ចលនាសង្គ្រោះជាតិរបស់យើងឈានទៅដល់ច َيْ ចំណេះចុងក្រោយទូទាំងក្នុងសង្គ្រោះជាតិមានថ្នាក់ដឹកនាំដែលគាត់មានការត្រូវរើជាមួយនឹងថ្នាក់ដឹកនាំគណៈបពាជាជនកម្ពុជាឬក៏ក្នុងចលនាសង្គ្រោះជាតិដែលមានអ្នកខ្លះសក្ចិទ្ធិលះបង់អាសនៈនៅក្នុងសភាដើម្បីចេញមកដឹកនាំចលនាមហាជននៅក្រៅសភាកណ្ដាល គាត់ subsetjie កៅថាគ umnieb ពីសមរភូមិពីវីលុកទៅលើលុខុនសែនមកក្រុមវីលុកក្នុងសភាមកក្រុមវីលុកក្រៅសភាហ៊ុនសែនកាន់តែធ្ងន់ធ្ងរហើយឱកាសដល់ហ៊ុនសែនដើម្បីបន្តសពលភាពនៃអំណាចរបស់គាត់កាន់តែខោចទៅខោចទៅអញ្ចឹងហើយគុំพลิកឲសោះយើងនៅក្រៅសភា បាត់តែ55ឆ្នាំទេយើងនៅសមមនុស្សរាប់លានអ្នកយើងបន្តជំរញនៃការតស៊ូនេះតរទៅទៀតសូមឲ្យបងប្អូនយុវជនទៅតែតាំងចិត្តជូតទឹកភ្នែកបន្តងើបឡើងនៅស្ក្តីសង្គមពីពួកងាយណាយើងអស់ស្ក្តីសង្គមមានតែយើងចាញ់ជាមួយគេជីវិតយើងសំខាន់ណាស់នៅស្ក្តីសង្គមស្ក្តីសង្គមធ្វើឲ្យយើងមានជីវិតធ្វើឲ្យយើងក្លាហានធ្វើឲ្យយើងមុះមុតទៅមុខ តែបើមនុស្សបាត់អស់សក្តីសង្គមមៃគឺបាត់នូវអ្វីៗទាំងអស់អញ្ចឹងម៉ោងនេះខ្ញុំសូមរំលឹកថាចលនាមួយកើតឡើងហើយហើយចលនានេះមានឈ្មោះថាចលនាកាយតំរងដើម្បីលទ្ធិប្រជាធិបតេយ្យប្រឆាំងអំណាចផ្តាច់ការដែលភាសាអង់គ្លេសហៅថា Reform Movement for Democracy Anti-dictatorship បានចេញដំណើរហើយអញ្ចឹងហើយខ្ញុំសូមអោយបងប្អូនចូលរួមជាមួយចលនាទាំងអស់នេះដើម្បីធ្វើយ៉ាងណាយើងប្រម៉ែប្រមូលកម្លាំងនេះបន្តប្រយុទ្ធតស៊ូតទៅទៀតធ្វើយ៉ាងណាថ្ងៃหน้าមួយយើងរួបព្រមគ្នាកម្លាំងជាមួយគណៈបកសង្គមជាតិឈានទៅដណ្ដើមច័យច្នះនៅទឹកចំក្រោយនេះពេលបោះឆ្នាំ2ឆ្នាំឬក៏3ឆ្នាំតមុខនេះបាទសូមអរគុណនិងសូមគោរពជំរាបលា